ជួយជាមួយពួកខ្ញុំនឹងពីរនាក់សាជាថ្មីទៀតហើយនៅក្នុងថ្ងៃហ្នឹងយើងមកធ្វើនំប៉័ងសាច់ញ៉ាំហើយនេះខ្ញុំប្រសាច់ខ្រក់ដើម្បីធ្វើស្នូលនំប៉័ងហ្នឹងហើយជាមួយនឹងសាច់ប៉ាតេហើយមកឆៃនេះជាបន្លែជាជ្រក់របស់យើងមានការ៉ុតល្ហុងខ្ញីត្រសក់ជីរណានិងដើមខ្ទឹមក្រូចឆ្មាខ្ទឹមសខ្ទឹមក្រហមនិងម្ទេសទុំ ឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើម្ទេសឆាដាក់ម្ទេសចិញ្ច្រាំហើយនឹងខ្ទឹមសទឹកត្រីស្ករស
ម្សៅស៊ុបចិតដាក់ចូលបន្តិចឥឡូវខ្ញុំចាប់ផ្ដើមធ្វើជ្រក់ដាក់ខ្ញីខ្ទឹមក្រហមស្ករសម្សៅស៊ុបទឹកត្រីទឹកក្រូចឆ្មារខ្ទឹមសនិងដើមខ្ទឹមល្មមឆ្ងាញ ឥឡូវនេះខ្ញុំចាប់ផ្ដើមអាំងនំប៉័ងដើម្បីឲ្យវាស្រួយអូដល់ឈ្ងុយហ្មងដាក់ប៉ាតេចូលជួបវិញក្លិនដល់ខោដល់ឈ្ងុយហ្មងលើទឹកមុនហ្មងអោដាក់ទឹកម្ទេសតិចមកបន្ថែមរសជាតិដាក់ម្ទេសឆាដាក់ទឹកម្ទេសបន្តិចដាក់ម្ទេសឆានេះខ្ញុំបាំងដាក់សាច់របស់យើងរួចរាល់ហើយតោះចាប់ផ្ដើមភ្លក់មួយពួកខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយហ្មងណាឈ្ងុយក្លិនស្គរអើចានេះចាញ៉ាំកណាត់ទេណែអូយឡើងទៅនងហ្មងស្គរទៀតខ្ញុំបាំងវាឡើងទៅឆ្ងាញ់ឈ្ងុយណាស់ហ្មងថ្ងៃអឺក៏គេមិនចាំចាំឈុតមកអឺតែទៅជឿគ្នាឆ្ងាញ់មែនតើសំខាន់នេះ
chua dương lại chua ai lắm ngon. Hai mặt tết cha mà nhá. Đạm tết cha, đạm tạm tết tết. Hơn hơn hơn. Ôi xanh khăn. ជួបទស្សនាវីដេអូរបស់ខ្ញុំតាំងពីនេះហើយជួយជួយពួកខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណច្រើនបាយបាយ